ៈពេល2ទសវត្សកន្លងមកនេះប្រទេសចិនបានខិតខំធ្វើទំនើបកម្មយ៉ាងសកម្មតាមរយៈសេដ្ឋកិច្ចផ្សារពលគឺតាមបែបបទមូលធននិយមនៅក្នុងពេលជាមួយគ្នានោះវប្បធម៌និងអរិយធម៌ប្រចាំប្រទេសបានជះឥទ្ធិពលយ៉ាងខ្លាំងទៅលើសង្គមចិនទាំងមូលយុវជនចិនចំនួនក្រោយនៅសៀងហៃបានជ្រើសរើសរបៀបរស់នៅរបស់គេតាមបែបបទប្រចាំប្រទេសដោយឥតរារែកទោះបីគេមិនបានបោះបង់ចោលទាំងស្រុងនៅចំណុចខ្លាំងខ្សោយនៃវប្បធម៌របស់គេក្តីនៅមុនសម័យកាលនេះបន្តិចបញ្ញវន្តចិនធំធំបានបើកផ្លូវឲ្យវប្បធម៌ប្រចាំប្រទេសចូលមកទន្សឹមសន្សឹមខ្លះរួចមកហើយជាហេតុធ្វើឲ្យយុវជនចំនួនក្រោយគ្មានការញញើតញញើមអ្វីទៀតឡើយព្រោះគេយល់ថាការរីកចម្រើននៃសេដ្ឋកិច្ចមូលធននិយមនៅក្នុងប្រទេសរបស់គេក៏នឹងនាំមកនូវវប្បធម៌ប្រចាំលោកមកជាមួយផងដែរម្យ៉ាងទៀតយុវជនចិនក៏តែងតែចង់រើសបំរាស់ចេញឲ្យផុតពីរបបកុម្មុយនីសនិងពីប្រពៃណីបុរាណរបស់គេផងទៀតប៉ុន្តែយុវជនចិនត្រូវប្រឈមមុខនឹងការពិតផ្សេងផ្សេងទៀតដូចជាការកំណត់ជោគវាសនារបស់ខ្លួនឯងផ្ទាល់នៅក្នុងពិភពលោកមួយដ៏ឥតអាសូរពោលគឺសេរីភាពមួយដ៏ធំធេងគ្មានព្រះគ្មានទេវតាអ្វីមកជួយធ្វើអន្តរាគមន៍ទៀតទេដូច្នេះឃើញថាយុវជនចិននៅសៀងហៃចំនួនក្រោយបានទទួលយកទាំងស្រុងនៅទស្សនវិជ្ជារបស់អ្នកនិពន្ធប្រចាំប្រទេសសម័យទំនើបគឺនៅក្នុងន័យនេះហើយដែលអ្នកនិពន្ធចិនស្ត្រីម្នាក់ឈ្មោះវៃហួយបាននិពន្ធសៀវភៅមួយមានចំណងជើងថា Shanghai Baby ស្នាដៃនេះបានត្រូវបកប្រែមកជាភាសាបារាំងដោយ Kohawist ហើយបោះពុម្ពផ្សាយជាលើកទី2នៅគ្រឹះស្ថានពីគ្រីបូសប្រទេសបារាំងនៅដើមឆ្នាំ2003នៅពេលដែលបទនិពន្ធនេះបានត្រូវបោះពុម្ពផ្សាយជាភាសាចិនជាលើកដំបូងបង្អស់នៅប្រទេសចិនគឺនៅឆ្នាំ1999ប្រជាជនចិនបាននាំគ្នាទិញប្រឡោមលោកនេះយ៉ាងភ្លុកទឹកភ្លុកដីព្រោះជាសិភើដែលអាញាធរហាមឃាត់ឬប្រមូលយកពីបណ្ណាគារទៅបោះចោលអស់ពោលគឺដោយសម័យកាលបដិវត្តវប្បធម៌នៅប្រទេសចិនដូចនេះដែរដូចយើងបានដឹងរួចហើយប្រទេសចិនជាប្រទេសដែលមានបកកុម្មុយនីសដឹកនាំហើយក៏ជាប្រទេសមួយដែលប្រកាន់ប្រពៃណីនិងទំនៀមទម្លាប់បុរាណយ៉ាងតឹងរ៉ឹងរីឯស្នាដៃរបស់នាងកញ្ញាវៃហួយគឺជារឿងរបស់នារីចិនម្នាក់ឈ្មោះនីគីហៅកូកូដែលមានរូបស្អាតហើយដែលចង់ក្រេបជញ្ជក់យកសម្ផស្សគ្រប់បែបយ៉ាងនៃជីវិតនិយាយមួយបែបទៀតនាងចង់រស់នៅក្នុងសេរីភាពពោលគឺធ្វើអ្វីៗតាមចិត្តចង់របស់នាងដោយគ្មានសង្ឃឹមថានឹងអាចមានវត្ថុស័ក្តិសិទ្ធិឬព្រះអាទិទេពណាមួយអាចជួយរំដោះនាងក៏ដូចជាមនុស្សជាតិទាំងមូលឲ្យឆ្លងផុតពីព្រំលិខិតរបស់មនុស្សលោកបានទេឧទាហរណ៍ការព្រាត់ប្រាសឪពុកម្ដាយសង្សារដោយចន្ទៈរបស់មច្ចរាជឬក៏ដោយមូលហេតុសង្គមនិងចិត្តសាស្ត្រទោះចង់ឬមិនចង់ក្តីមនុស្សគ្រប់រូបពុំអាចតស៊ូទប់ទល់នឹងព្រំលិខិតដ៏កំណាចនេះបានទេរីឯការដោះសារមានតែមួយគត់គឺការដាក់ទោសរបស់ព្រំលិខិតនាងនីគីហៅកូកូចាប់ចិត្តប្រតិព័ទ្ធទៅលើវិចិត្រករម្នាក់ឈ្មោះធានធានជាមនុស្សមិនអាចប្រព្រឹត្តស្នេហ៍បានទន្ទឹមនឹងសេចក្តីស្នេហាទៅលើវិចិត្រករនេះដែលត្រូវម្ដាយបោះបង់ចោលតាំងពីតូចនាងកូកូត្រូវតែរកបុរសម្នាក់ទៀតដើម្បីបំពេញការខ្វះខាតរបស់ធានធានបុរសនោះ
គឺជនជាតិអាលម៉ង់ម្នាក់ឈ្មោះ Mark ដែលមានទស្សនៈចេះយកយល់កម្រិតខ្ពស់ដោយធានធានអញ្ចឹងដែរធានធានក្នុងមួយជីវិតរបស់គេឥតចេះធ្វើអ្វីសោះក្រៅពីគូររូបផាត់ពណ៌ដូចនេះគេត្រូវរស់ដោយសារនាងកូកូទាំងស្រុងប៉ុន្តែកវីធានធានជាវិចិត្រករម្នាក់ដែលមានទស្សនៈវិជ្ជាកម្រិតខ្ពស់គឺឥតខ្វល់ខ្វាយឬច្រណែននន្ទានឹងប្រុសរបស់នាងកូកូទេជាហេតុធ្វើឲ្យនាងនីគីហៅកូកូកាន់តែស្រឡាញ់ធានធានថែមទៀតធានធានប្រកាន់នៅអរិយាបថម្យ៉ាងដូចពាក្យខ្មែរមួយតែងតែនិយាយថាស្នេហាពិតចេះលះបង់អញ្ចឹងដែររីឯការសែបសន្តិវៈជារឿងដែលគ្មានតកតងអ្វីនឹងស្នេហាដ៏បរិសុទ្ធនេះទេនៅទីបំផុតធានធានក៏ស្លាប់បាត់ទៅនៅសំខាន់នៃស្នាដៃនេះគឺការពិពណ៌នាការពិតមួយរបស់មនុស្សដោយឥតខ្លាចគេនន្ទាអ្វីទាំងអស់ព្រោះនាងបានឆ្លងផុតពីទស្សនៈបុរាណទាំងស្រុងសូមបញ្ជាក់ថាសិភើដែលមានចំណងជើងថា Shanghai Baby របស់កញ្ញាវៃហួយចេញផ្សាយជាភាសាបារាំងនៅដើមឆ្នាំ2003នៅគ្រឹះស្ថានពីគីប៉ូសសៀវភៅនេះមានទាំងអស់382ទំព័រSao 就算分不清欢笑悲